វិជ្ជមានកូវីដ-19 ក្រសួងសុខាភិបាលបានប្រកាសនាព្រឹកនេះថាបានរកឃើញអ្នកឆ្លងជំងឺកូវីដ-19 នៅខេត្តកណ្ដាលមានចំនួន 5 នាក់មានខ្មែរ 2 នាក់និងវៀតណាម 3 នាក់នៅខេត្តព្រៃវែងមានចំនួន 13 នាក់ដែលសត្វតែជាជនជាតិខ្មែរទាំងអស់និងនៅខេត្តព្រះសីហនុចំនួន 1 នាក់សម្រាប់ករណីជាសះស្បើយចំនួន 4 នាក់នាព្រឹកនេះវិញជាអ្នកពាក់ព័ន្ធនឹងព្រឹត្តិការណ៍ 20កុម្ភៈមានស្ត្រីម្នាក់នៅរាជធានីភ្នំពេញនិងជនជាតិចិន 3 នាក់សូមបញ្ជាក់ថាកិត្តិត្រឹមព្រឹកថ្ងៃទី 13 ខែមិនិនេះកម្ពុជាមានអ្នកឆ្លងជំងឺកូវី
ខេត្តកំពង់ធំ កំពង់ចាម ខេត្តសៀមរាប និង ខេត្តបាត់ដំបង ពីនាងខ្ញុំស្រីនិត The Time News